អ្នកសុំទានជនជាតិឥណ្ឌាម្នាក់ខ្លាយជាអ្នកសុំទានមានជាងគេបំផុតលើពិភពលោកជាមួយនឹងទ្រព្យសម្បត្តិសរុបជាង900,000 ដុល្លារប្រទេសឥណ្ឌាបុរសជាអ្នកសុំទានជនជាតិឥណ្ឌាម្នាក់ត្រូវបានបណ្ដាញសារព័ត៌មាន World of Birth ចុះផ្សាយថាគឺជាអ្នកសុំទានដែលមានទ្រព្យសម្បត្តិច្រើនជាងគេបំផុតនៅលើពិភពលោកដោយគិតត្រឹមពេលនេះរូបគាត់មានទ្រព្យសម្បត្តិសរុបចំនួន75,000,000 រូពីឬក៏ស្មើនឹង915,174 ដុល្លារអាមេរិកអ្នកសុំទានរូបនេះមានឈ្មោះថាបារ៉ាត់ចែនមានប្រពន្ធនិងកូនចំនួន2នាក់ផងដែរប្រភពខាងលើបានបន្តថាដោយសារតែជីវភាពក្រក្រៃនិងមិនបានចូលរៀនឲ្យបានជ្រៅជ្រះនោះលោកបារ៉ាត់បានសម្រេចធ្វើជាអ្នកសុំទាននៅក្នុងទីក្រុងមុំបៃនៃប្រទេសឥណ្ឌាអស់រយៈពេលជាច្រើនឆ្នាំមកហើយតាមធម្មតាលោកបារ៉ាត់បានចំណាយពេល10ទៅ12ម៉ោងក្នុងមួយថ្ងៃដើម្បីធ្វើការសុំទានតាមដងផ្លូវហើយជាមធ្យមគាត់អាចសុំប្រាក់គេបានចន្លោះពី2,000 រូពីទៅ2,500 រូពីដែលគិតជាប្រាក់ដុល្លារប្រហែល244ដុល្លារទៅ305ដុល្លារនៅក្នុងមួយថ្ងៃនឹងអាចរកប្រាក់បានចន្លោះពី60,000 រូពីទៅដល់75,000 រូពីបើគិតជាប្រាក់ដុល្លារប្រហែលជា732 ដុល្លារទៅ915ដុល្លារនៅក្នុងមួយថ្ងៃបច្ចុប្បន្ននេះគាត់មានផ្ទះល្វែងមួយល្វែងដែលមានតម្លៃ146,408 ដុល្លារមានហាងចំនួន2កន្លែងដែលគាត់អាចដាក់ជួលបានតម្លៃ30,000 រូពីឬប្រហែល366 ដុល្លារនៅក្នុងមួយខែដែលសរុបទ្រព្យសម្បត្តិរបស់គាត់គឺមិនក្រោម900,000 ដុល្លារឡើយចានេះគឺជាកំពូលអ្នកសុំទានហើយបងប្អូនសុំទានជាច្រើនឆ្នាំឥឡូវនេះគាត់ក្លាយទៅជាអ្នកដែលសុំទានដែលមានទ្រព្យសម្បត្តិច្រើនជាងគេបំផុតលើលោកទ្រព្យរហូតទៅដល់900,000 ដុល្លារជាងឯណោះពិតជាមិនធម្មតានោះឡើយចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា